បាទជាបឋមសូមគោរពជំរាបសួរអ្នកទាំងអស់គ្នាដែលកំពុងតែទស្សនាវីដេអូរបស់ខ្ញុំទាំងអស់គ្នាថ្ងៃនេះយើងនឹងរៀនអំពីការសរសេរពីរបស់ភាសាខ្មែរទៅជារបស់ភាសាអង់គ្លេសការរៀនសរសេរនេះគឺមានសារៈប្រយោជន៍សារៈសំខាន់មែនទែនសម្រាប់អ្នកទាំងអស់គ្នាដើម្បីចេះសរសេរពីរបស់ភាសាខ្មែរទៅជារបស់ភាសាអង់គ្លេសដើម្បីត្រៀមខ្លួនប្រឡងចូលទៅក្នុងក្រសួងផ្សេងផ្សេងនៅក្នុងប្រទេសកម្ពុជាយើងពីព្រោះការប្រឡងចូលហ្នឹងគឺមានសរសេរពីរបស់ខ្មែរទៅរបស់អង់គ្លេសអូខេឥឡូវនឹងយើងនឹងចាប់ផ្ដើមអានហើយសរសេរទាំងអស់គ្នាសកម្មជនប្រហែលជារាប់សិបនាក់សកម្មជនប្រហែលជារាប់សិបនាក់បាទមកពីសហគមន៍ដែលរឿងការបណ្ដឹងចេញបានប្រមូលរំគ្នានៅចំណុចរងចុករងមូលចោមចៅក្បែរប្រលានយន្តហោះបាទភ្នំពេញអន្តរជាតិនៅប្រហែលជាម៉ោង8ព្រឹកកាលពីថ្ងៃច័ន្ទអូខេតើយើងទៅសេរបៀបម៉េចអ្នកនរគ្នាដូចដែលយើងធ្លាប់បានរៀនជាមួយគ្នាពីមុនមកហើយថាមុននឹងចាប់ផ្ដើមសរសេរអ្នកនរគ្នាគូស highlight អក្សរខ្មែរជាមុនសិនអូខេបាទអញ្ចឹងខ្ញុំឲ្យអ្នកនរគ្នាគូស highlight សកម្មជនប្រហែលជារាប់សិបអ្នកអញ្ចឹងយើងដាក់ថាសកម្មសំអ្នកចុះអូខេយើងគូ highlight នឹងមួយចុះណាបាទចឹងយើងដាក់ថា around a dozen activists យើងដាក់ស្ពាស្មាចាំបើពី around នោះយើងប្រែថាប្រហែលយើងបើពី around ក៏បាន about ក៏បានដែរឥឡូវខ្ញុំដាក់ពី about មួយទៀតចុះអូខេ around ឬក៏បើពី about ណាខ្ញុំបើមួយចុះបាទអឹមប្រហែលសកម្មជនប្រហែលជារាប់សិបនាក់អញ្ចឹងបើសិនមកយើងដាក់ថារាប់សិបនាក់យើងដាក់ថា a dozen មើលបានយើងប្រើពាក្យ activists រាប់សិបនាក់អាហ្នឹងយើងពហុវចនាអញ្ចឹងយើងដាក់ s មកយល់ទេបាទអូខេខ្ញុំប្រៀបអសយធំតិចស្រុកមើលហេសកម្មជនរាប់សិបនាក់មកពីសហគមន៍ដែលរឿងការមកពីសហគមន៍ដែលរឿងការបណ្ដឹងចេញសរសេរនេះចំណុចនេះមកពីសហគមន៍អង់គ្លេសថាម៉េចមកពីសហគមន៍នេះ from យើងពឹកពី from សហគមន៍នៃរឿងការបណ្ដឹងចេញអាពាក្យថារឿងការបណ្ដឹងចេញនេះយើងធ្វើជា adjective ឬក៏គុណនាមឲ្យពាក្យថា community អញ្ចឹងយើងសរសេរពាក្យនេះមុនណាពាក្យ Evision Hill យើងដាក់នឹងខាងមុខមកEvision មកដាក់ hyphen មួយ hit នេះយើងប្រែថារឿងណារឿងការបណ្ដឹងចេញ Evision ហ្នឹងគឺការបណ្ដឹងចេញវាប្រើពាក្យថា community យល់ទេបាទ communities សហគមន៍ communities សហគមន៍ហើយមួយទៀតបានប្រមូលព្រមគ្នានៅចំណុចអូខេបានប្រមូលព្រមគ្នានៅចំណុចរង្វង់មូលចំចៅឥឡូវយើងដាក់ say នេះសិនអញ្ចឹងបានប្រមូលព្រមគ្នាអង់គ្លេសថាម៉េចទៅយើងប្រើពាក្យ gather ក៏បានដែរយើងប្រើពាក្យ gather ក៏បានបានជួបជុំគ្នាឬក៏ប្រមូលព្រមគ្នាឥឡូវខ្ញុំដាក់ពាក្យមួយទៀតឲ្យអ្នកចេះយកពាក្យ congregate អូខេ congregate អូខេ congregated ស្មើគ្នាណាយើងប្រើពាក្យនេះអាពាក្យថា gather ក៏បាន congregated ក៏បានដែរប្រមូលព្រមគ្នានៅណានៅចំណុចរបស់មួយចោមចៅបាទ
ក្បែបលៀនចន្ទហោះឥឡូវយើងសេនេះអូខ្លាច់អ្នកខ្ញុំអត់តាន់ចោលម្ចាស់យើងសេដល់ប៉ះនេះសិនអញ្ចឹងចឹងយើងដាក់ថានៅចំណុចនៅចំណុច add យើងពាក្យ add add the ចោមចៅអូ sorry ចោមចៅ round the ball យើងពាក្យ round the ball យល់ទេបាទ round the ball នោះយើងប្រើតែមិនរង្វង់មូលបាទរង្វល់មូល round the ball add the ចោមចៅ round the ball នៅរង្វង់មូលចោមចៅខ្ញុំបានចាប់ផ្ដើមទៅសេពីតាក្បែរប្រលានយន្តហោះភ្នំពេញអន្តរជាតិណាអូខេហ៊ានទៅសេអញ្ចឹងអូខេសូរអូខេតានៅក្បែរនៅក្បែរអង់គ្លេសប្រើពាក្យអីគេបាទយើងប្រើពាក្យថានីអូខេនីនីប្រើនៅក្បែរភ្នំពេញភ្នំពេញ international internet sonor okay international airport អីគេ airport ពលានយន្តហោះយល់ទេបាទ airport នោះយើងប្រើតែពលានយន្តហោះអញ្ចឹងនេះក្បែរនានេះប្រើតែក្បែរភ្នំពេញ international airport នៅក្បែរairport នេះយើងតែពលានយន្តហោះភ្នំពេញអន្តរជាតិឲ្យមកបានទៅសេអាមួយចំណុចទៀតនៅប្រហែលជាម៉ោង8ព្រឹកកាលពីថ្ងៃច័ន្ទសេអា clear ប៉ុណ្ណេះតែម្ដងនៅប្រហែលជាម៉ោង8ព្រឹក add យើងប្រើពាក្យ add about អូខេ add about ហ្នឹងតែថានៅប្រហែលជាម៉ោងប៉ុន្មាន8 8យើងដាក់8មកមកបានដាក់ am អូខេយើងដាក់ am am មកបានដាក់ on monday monday អូខេចប់ប៉ុណ្ណឹងអូខេប៉ារ៉ាក្រាមួយទៀតប៉ារ៉ាក្រាមួយទៀតណាបាទអរគុណមួយទៀតអានអរគ្នាតែម្ដងលោកបានគិនមូនអគ្គលេខាធិការអង្គការសហប្រជាជាតិបានសម្ដែងការព្រួយបារម្ភចំពោះស្ថានភាពនយោបាយដែលបែកបាក់នៅក្នុងប្រទេសកម្ពុជាកាលពីថ្ងៃអាទិត្យអញ្ចឹងយើងគួរតែចាប់ដានទៅសេពីកន្លែងណាទៅដូចអ្វីដែលខ្ញុំបានប្រាប់ពីខាងដើមមកហើយថាពីមុននឹងយើងចាប់ដានសរសេរប៉ារ៉ាក្រាភាសាអង់គ្លេសបានល្អដំបូងឡើយhighlight ពាក្យ highlight clear អាមួយណាប្រធានអាមួយណាកិរិយាសព្ទអាមួយណាកម្មបទអាមួយណាជាធាតុផ្សំរបស់លបាស់នឹងយល់ទេអញ្ចឹងយើងចាប់ដើមតែម្ដងបាទយើងទៅសេថាលោកបានគីមុនអគ្គលេខាធិការអង្គការសហប្រជាជាតិសេអានេះចំណុចនេះអូខេយើងដាក់ថាឈប់โอเคលោកបានគីនមុន UN យើងដាក់ចូលពាក្យ UN នៅដើម UN Secretary General បានគីនមុនយល់ទេបាទ UN យើងប្រើពាក្យទៅ UN ហ្នឹងគឺមកពាក្យថានេះពេញ United State អូ sorry United Nation អូខេនេះពាក្យពេញវាបើប្រសិនមែនអ្នកសេអ្នកអ្នកទាំងអស់គ្នាសេពាក្យ UN ហ្នឹងបានហើយUN Maman Secretary វាមកដាក់ hyphen មួយពីព្រោះនៅវាជា adjective តែតា general បាទ secretary general មកតែអគ្គលេខាធិការមកបាន UN អង្គការសហប្រជាជាតិមកបានសេឈ្មោះគាត់បានគិនមុនយល់ទេបាន
กินมุนบ่าบานกินมุนบานกี่มุนบานกี่อ๋อกี่แม่นกินแห่นนะบ่าว่าบานយើង highlight គេអាសារបស់ប្រធាននឹងឯងបានសម្ដែងសម្ដែងការព្រួយបារម្ភចំពោះគេស្អីអានេះបានសម្ដែងបានសម្ដែងឯគេ express យើងប្រើពាក្យ express express បានសម្ដែងការព្រួយបារម្ភយើងប្រើពាក្យ concern អូខេការព្រួយបារម្ភហ្នឹង concern ការព្រួយបារម្ភover over វាចំពោះនេះអូខេចប់ស្ថានភាពនយោបាយដែលបែកបាក់ស្ថានភាពនយោបាយដែលបែកបាក់យើងប្រើអីផ្សេងហ្នឹងសិនស្ថានភាពនយោបាយដែលបែកបាក់ហ្នឹងលេថាម៉េចអីអូខេតែយើងដាក់ថា the fact this political situation fact this បាទដាក់ដឹកសិនណាthe fractious political situation បាទស្ថានភាពនយោបាយដែលបែកបាក់ fractious ហ្នឹងវាបែកបាក់ប្រហែលបានមួយទៀតនៅក្នុងប្រទេសកម្ពុជាកាលពីថ្ងៃអាទិត្យអូសេក្លៀរនេះណាបាទអញ្ចឹងនៅក្នុងប្រទេសកម្ពុជាយើងដាក់ថាម៉េចយើងប្រាប់ពាក្យថាIn Cambodia on Sunday. In មកដាក់ Cambodia ដាក់សេសធំនៅលើនេះបាទតបក្បាលតំបូងនេះ In Cambodia on យើងប្រើជាមួយតែតាំងពីថ្ងៃអូខេ Monday Tuesday Friday ហ្នឹង on ថ្ងៃណាថ្ងៃបាទ Sunday Sunday ហើយយើងដាក់សេសធំសម្រាប់ថ្ងៃឯនេះយល់ទេបាទអូខេ UNSecretary General UN Secretary General Ban Ki-moon expressed concern over the fractious political situation in Cambodia on Sunday. លោក Ban Ki-moon អគ្គលេខាធិការអង្គការសហប្រជាជាតិបានសម្ដែងការព្រួយបារម្ភ expressed concern នឹងប្រហែលសម្ដែងការព្រួយបារម្ភជុំវិញឬក៏ចំពោះស្ថានភាពនយោបាយដែលបែកបាក់ fact yes បាទស្ថានភាពនយោបាយដែលបែកបាក់នៅក្នុងប្រទេសកម្ពុជាកាលពីថ្ងៃអាទិត្យគេមួយទៀតAround ឬក៏យកប្រៀប about ក៏បានដែរ A dozen activists from eviction hit communities gather ឬក៏យកប្រៀប congregated at the Chomchai Roundabout near Phnom Penh International Airportat about 8 AM on Monday ឃើញណាយើងនេះ Monday យើងប្រើពាក្យអាក្បាលគេហ្នឹងធំបើបើសារតែវាជាថ្ងៃហើយយើងប្រើពាក្យ on អូខេ preposition on ប្រមានពជាយើងប្រែថា around ហ្នឹងប្រែថាប្រហែលអូខេសកម្មជនប្រហែលជារាប់សំណាក់អូខេរាប់សំណាក់មកពីសហគមន៍គេដែលរងការបណ្ដឹងចេញបានប្រមូលផ្ដុំគ្នានៅបាទរង្វង់មួយចោមចៅក្បែរពលានជនហោះក្បែរបាទក្បែរគេប្រលានជនហោះភ្នំពេញអន្តរជាតិនៅម៉ោងប្រហែលជា8កាលពីថ្ងៃ
ច័ន្ទអូខេហើយឥឡូវការរៀនសរសេរពីរបបភាសាខ្មែរទៅជារបបភាសាអង់គ្លេសបញ្ចប់ឲ្យសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់បន្ថែមទៀតនៅក្នុងការ writing ក្នុងថ្ងៃនេះបើសិនបានមានចម្ងល់អាច comment សួរនៅក្រោមវីដេអូនឹងបានអូខេបាទ bye bye